អូខេអ្នកទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីវីដេអូលើកមុនខ្ញុំបានធ្វើការសម្អាត RAM ហើយឲ្យកុំព្យូទ័រនេះដំណើរការទៅបានហើយខ្ញុំត្រួតពិនិត្យឃើញថាកុំព្យូទ័រនេះដំណើរការយឺតមែនទែនដោយសារតែ hard disk មានបញ្ហាអញ្ចឹងក្រោយពី hard disk មានបញ្ហាអ្វីដែលខ្ញុំត្រូវធ្វើការដោះស្រាយនោះគឺខ្ញុំចង់ថែម SSD ប៉ុន្តែនៅពេលដែលយើងពិនិត្យទៅលើ motherboard ឬក៏ main board របស់វាគឺយើងឃើញថា board របស់ laptop មួយនេះគឺយើងមានជើងសម្រាប់ដាក់ M2 ដូច្នេះខ្ញុំក៏ដាក់ M2 ចូលដើម្បីជំនួសទៅលើការដក hard disk ចេញអូខេអញ្ចឹង M2 នេះគឺខ្ញុំដាក់ទំហំ 256G របស់ Adata ប្រភេទ HPG បាទអញ្ចឹងការដាក់ M2 ឬក៏ SSD គឺជំនួយឲ្យកុំព្យូទ័រ laptop ឬក៏ desktop ដើរលឿនជាងមុនសម្រាប់បងប្អូនដែលមានបញ្ហាទៅលើ hard disk ឬក៏កុំព្យូទ័រដើរយឺតអីហ្នឹងបងប្អូនអាចយកមកធ្វើការថែមជាមួយនឹង SSD ឬក៏ M2 នៅខាងខ្ញុំបានអូខេបាទអញ្ចឹងទៅពេលដែលយើងចាប់ផ្ដើមធ្វើការថែមហើយដាក់បញ្ចូលទៅលើ M2 ឬក៏ SSD ហើយអ្វីដែលយើងត្រូវបន្តទៀតនោះគឺតាក់ទងជាមួយនឹងការ setup Windows បាទអញ្ចឹងដូចបងប្អូនបានឃើញនេះអញ្ចឹងនេះគឺជាសកម្មភាពនៅក្នុងការដំឡើង Windows 10ចូលទៅកាន់ laptop មួយនេះបាទដោយសារប្រព័ន្ធប្រតិបត្តិការចាស់របស់វាក៏ Windows 10ដែរអញ្ចឹងយើងប្រើជាប្រព័ន្ធប្រតិបត្តិការ Windows 10 ដដែលអត់ផ្លាស់ប្ដូរទេអូខេខ្ញុំសូមបញ្ជាក់បន្តិចទោះបីជាអ្នកនរគ្នាថែម M2 ក៏ដោយតើតើអ្នកនរគ្នាធ្វើការផ្លាស់ប្ដូរ Windows ពីhard disk មកដាក់ M2 សិនទើបធ្វើឲ្យកុំព្យូទ័រនេះដំណើរការទៅបានបើសិនជាយើងអត់ផ្លាស់ប្ដូរវាទេវានៅតែយឺតដដែលទេអញ្ចឹងមានយើង set up ថ្មីតែម្ដងទៅបាទអញ្ចឹងនៅពេលដែលយើង set up ចប់មានន័យថាកុំព្យូទ័រហ្នឹងវាដំណើរការធម្មតាលឿនជាងមុនបាទអញ្ចឹងនេះគឺជាសកម្មភាពនៃការផ្លាស់ប្ដូរ M2 បាទអរគុណសម្រាប់ការទស្សនាវីដេអូហើយនឹងជួបគ្នាជាមួយនឹងវីដេអូលើកក្រោយទៀតបើសិនជាមានចំណុចពិសេសឬក៏អ្វីដែលថ្មីខ្ញុំនឹងធ្វើការចែកជូនបងប្អូននិងប្រិយមិត្តទាំងអស់គ្នាបន្តទៀត